អលនេនមានស្ដាប់ជាទីគោរពប្រាប់បានម្សិលមិញខ្ញុំបានសួរថាតើមានលោកអ្នកនាងណាទេដែលស្គាល់អាមេសៀខឹមវាសនានៃគណៈបកជួងឬគណៈបកសម្ព័ន្ធដើម្បីសិទ្ធិសម្ព័ន្ធសេរីប្រជាធិបតេយ្យបាទគណៈបកសេដ្ឋកិច្ចមកវាយជួងពងនឹង ដែលបានសួរនឹងព្រោះថាមានមិត្តអ្នកស្ដាប់មួយរូបបានខលទៅប្រាប់ខ្ញុំថាខឹមវាសនាអាចជាមេដឹកនាំល្អប្រុសជេគេអញបានពិរោះហើយត្រឹមត្រូវតាមលទ្ធិប្រជាធិបតេយ្យគួរតែវិទ្យុខ្មែរពិភពលោកជួយជំរុញគឺជួយយកសំឡេងមកចាក់ផ្សាយដល់សាធារណជនឲ្យបានស្គាល់ក្នុងន័យថា ឲ្យធ្វើដោយដែលលោកនួនសុកវ៉ាមិនយកធម្មសាកច្ឆារបស់ប្រជាជនសានសុជាមកចាក់ផ្សាយចឹងបាទលោកដែលខលមកនឹងមិនបាននិយាយចឹងទេប៉ុន្តែថាក្នុងន័យនឹងបាទក្នុងន័យនឹងលោកប្រាប់ឲ្យខ្ញុំស្ដាប់មើលថាល្អក៏យកមកផ្សាយមិនល្អក៏ចោលទៅបាទខ្ញុំព្យាយាមរកអាខ្លីៗដែលលោកថានឹងថាមានឃ្លីបខ្លះ តែពីបីនាទីខ្ញុំបើកមើលសិតតែពីម៉ោងសិតតែពីម៉ោងបាទខ្លីៗក៏30រួចក៏អីនឹងនាទីរកខ្លីនឹងមិនបានមានមួយមួយនាទីជាងតែជេណាស់នោះសូមលោកអ្នកនាងជួយស្ដាប់ខ្លួនឯងទេចុះគ្រាន់តែសរសេរឈ្មោះខឹមសុខាខឹមវាសនាsorry ក៏នឹងចេញមកមួយជ្រលះបាទបាទខ្ញុំបានស្ដាប់បន្តិចដែរហើយក៏ធ្វើឲ្យមានអារម្មណ៍ថាអោខ្មែរហើយនៅមានមនុស្សដែលត្រៀមខ្លួនឲ្យគេបោកបញ្ឆោតនឹងច្រើនម្លេះជឿពាក្យសម្ដីរបស់បរិសុទ្ធនេះទៅកើតបាទបាទខ្ញុំសូមមិនធ្វើអត្ថាធិប្បាយទេតែសូមលោកអ្នកនាងស្ដាប់អ្នកស្រីដែលខ្ញុំសន្មតឈ្មោះថាឈ្មោះចិនដានៅឯសហរដ្ឋអាមេរិកដែលអ្នកស្រី ជាអ្នកប្រវេងត្រាប់ស្កលខឹមវាសនាដឹងរឿងពីខឹមវាសនាបាទគាត់ជម្រាបថាតើខឹមវាសនាជាមនុស្សប្រភេទណាឥឡូវខ្ញុំយល់ហើយហេតុដូចម្តេចបានជាមិត្តរបស់ខ្ញុំគេឲ្យពិន្ទុបរិសុទ្ធនេះទៀបជាទីបំផុតសូមជួយស្ដាប់បាទខឹមវាសនាក៏ខ្លួនហ្នឹងខឹមវាសនាខឹមមនោហ្នឹងនៅខាតសៀមរាបទឹកហ្នឹងក៏សាងប្រាសាទមួយនៅខាតសៀមរាបប្រមាណឆ្នាំមុនហ៎ ហើយបោកជាជួនដឹងអស់ប្រមាណទេឲ្យជាជួនយកអដែងដីទីផ្លង់អីទៅធេរីទូរីជាលោកពូអើយណ៎ណែអ្នកស្រុកព្រៃវែងនោះខ្ញុំណែអ្នកស្រុកព្រៃវែងដែរនឹងស្គាល់តាមមិត្តភក្តិនឹងនិយាយពីធ្វើនិយាយពីបោកគ្នានោះយកផ្ទះយកដីយកទីផ្លង់អត់តែប្រចាំយកតាំងពីផ្ទះហ្នឹងឯងទៅប្រចាំហួយហើយចឹងទៅយកអដែងញាទៅទៅ ញាតទៅយកតលុយតកាបង់ការប្រាក់ហ្នឹងយូរយូរយូរទៅប្រឆោតហ្នឹងប្រឆោតហ្នឹងនោះសិតតាប្រមាណរៀនប្រមាណរៀនពីចុកអាមេរិកអីឲ្យសពគ្រប់ប្រឆោតខ្ញុំថាគេបោកទេកុំឲ្យទៅជឿសង្ឃឹមលុយចាំខែណាខែនោះមកយូរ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 ចប់ទៅបោកលែងដល់អស់ពាក្យប្រាប់គេទៅជាធ្វើជានឹងអាក់សិដិនស្លាប់ទៅហ្នឹងធ្វើជាស្លាប់ទេខឹមខឹមស្មាហ្នឹងហើយខ្ញុំ ស្ដាប់បានពីរដងម្ដងនោះមិនដឹងជាថ្ងៃណាទេនិយាយគេនិយាយពីរឿងអរញ្ញសាសនាសពគ្រប់មានដីមានដីភ្លើងខ្យល់យូរយូរសពគ្រប់ទៅដីភ្លើងទឹកខ្យល់ឡើងគិតលេខអីយួនយកដីយកទៅមានណាខ្ញុំមានស្នាខ្ញុំថាហ៊ុនសែនឲ្យលុយ ខូស្មាក៏មិនដឹងហើយ ខ្ញុំស្ដាប់បានពីរដងខ្ញុំអត់ចូលចិត្តហើយជេហើយបើយើងធ្វើអដែងយើងចង់ធ្វើតំណាងរាយើងចង់ធ្វើអដែងនឹងអញ្ចឹងអញ្ចឹងយើងត្រូវបង្ហាញខ្លួនយើងថាតើយើងធ្វើអ្វីមួយមិនអញ្ចឹងយើងកុំរិះគន់កុំជេគេយើងលើកចំណុចលើកវាពូលើកឡើងអញ្ចឹងទៅប៉ុន្តែកុំជេគេជេថាគេក្បត់ជាតិទៅគេអីជេថាហូតជេទៅអីខ្ញុំមិនថាកាប់មុខជាមួយសង្គ្រោះជាតិទេប៉ុន្តែយើងមិនទាន់ឃើញច្បាស់លាស់ណា បានសំញ៉ាំស៊ីក៏ទួនខ្លួនពេកហួសពេកហើយដូចជាលោកពូនិយាយថារឿងទៅខាងចិនអីហ្នឹងខ្ញុំឯកភាពជាមួយប៉ុន្តែខ្ញុំស្មានៅហើយនឹងទួនសេរីអីហ្នឹងតាប៉ោះតាបាក់ឡើងឬតាជេហ្មងឬតាដៀលខ្មែរតាពួកអស់ហ្នឹងអត់មានដៀលខ្មែរតែណា
nè đưa phụ ở đây nè phần cô chuyện nè hay mấy cái mình phần hai thà lấy bờ chẳng ai phải chia chuyện tới dân thật phần hai thà dương thử thua là việc mày dân thật thua là o việc mày à mày à phải chia hay bờ dương còn là thua ai đó chia điều là gì hay đọc về bán cắn má tôi sợ ai cả để chia điều cái chẳng đọc về để trả lại phải chia chuyện tạm tại dân thật cảm thấy bờ à rầm dương khu có ba dương bị chừng nào tàn chấn nhưng sao nhưng đáp tới đây chỉnh nè anh đang khăn này vô bay mà chỉnh luôn đấy nên là anh điều thay kê nên vậy tới ai chắc nhưng cái thằng chắc đáp tới khuôn anh ban phải chia chân ban này tới đây trả lời bắt nạt chỉ nè tới thua tay mình vậy chết tới điều chết tới mấy cái gì mình chắc có bao chia chuyện miễn thị chia chuyện làm ăn làm gì nhưng thà co to na mui tại mình đã ao mình ao kịp sai đam bay ao khôi chua quạt thế mới không biết na đấy nghe cho nhiều phải học bao phải chia chuyện nơi sọc mai nó mình nơi sọc mai khai thủy văn khai chim riết vàng tơ ấy nó bảy tay ở cái này ở đây ở kia ha giúp thằng tè cho ai tự chặt á giúp lăng tè cho ai tự bị chăm ăn cá nó hay nhâm tha mà hôn san chua của mình đang nghe à rằng quật hay quật bia hay đào mao châu bao nè quật bao bao hơn ai nè rằng bia phải chia chuyên món á bia không phơ bia không ai sập cục ai sập bia là món cứ sập vào đâu cũng chăm sập bằng ngày nữa cứ dây máu cứ bia chê món thắp phơ thắp ai là ngu ông sập cục nên có chết đi thắt quật nó chen trên đây tê bà mà mỏ tê bà đá nó kêu mình sao tiện chăm đó là của tôi thôi chừng ngọt thôi chừng ngọt mặt tới ngọt nên cross nặng là nó mình khơi nhà đây sập này mình khơi sập khơi ấy khơi cái đám chú cho tao đặt tổng con này sập tiệt ai thua phần màn khai nó kêu tổng con sập đông hái tịch tiệt tới nâng đi mà quay nhảy nâng cao mà quay nhảy cao đúng không nhỉ phần màn là mòn à cao mà quay nhảy được gì phần màn như kiện dây kẹp nhầm nâng du đài nâng chà sập nâng sập thôi thì giờ máu kẹt bầu dưới tầm con nâng bị sập nâng lúc quay chưa sập anh em thấy bây giờ vừa kiện tầm con chẳng sợ gì hết không biết gì cái phần là châu tắc hay chứ châu tắc sợ gì nói về châu tắc nói về sợ gì anh nhà nam thì mũi cao rồi mình cao ruột ngọt ấy អរលោកនាងមានស្ដាប់ជាទីគោរពរាប់អានស្រុកខ្មែរមនុស្សក៏មានមនុស្សមេបោកនឹងច្រើនម្ល៉េះតើមកពីប្រជាពលរដ្ឋយើងអស់ជំនឿលើខ្លួនឯងឆាប់ជឿអ្នកដទៃពេកទៅដឹងហើយក្រោយដែលបានស្ដាប់ខ្ញុំវាសនាខ្លះៗហ្នឹងខ្ញុំអស់សទ្ធារលីងបាទសូមអភ័យទោសទៅចុះអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមអេវ៉ាន់តែប៉ុណ្ណេះចាំជួបគ្នាស្អែកទៀតបាទ លោកអ្នកនាងមកអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីមេត្រីមកដល់វិនាទីនេះការផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃសុក្រនេះសូមបញ្ចប់តែត្រឹមនេះក្នុងនាមបុគ្គលិកស្ម័គ្រចិត្តនៃវិទ្យុខ្មែរពិភពលោកនាងខ្ញុំខិរតនាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់កម្មវិធីផ្សាយរបស់យើងតាំងពីដើមរៀងមកចាប់បានមានអ្វីខុសឆ្គងនាងខ្ញុំសូមអភ័យទោសហើយមុននឹងជម្រាបលាអ្ន
ជាតិនិងវិទ្យុរបស់ខ្មែរទូទៅនៅលើពិភពលោកវិទ្យុនេះឯករាជ្យមិនត្រូវក្រោមអធិបតេយ្យនយោបាយឬដាតាមនានាការនយោបាយគណៈបកណាមួយទេហើយក៏មិនថានៅក្រោមគំនិតបរទេសឬក៏ភាគីឯកជនណាមួយដែរចាសលោកអ្នកនាងជាទីមេត្រីមុននៅបាយគ្នានៅករាជនេះនាងខ្ញុំសូមប្រសិទ្ធពរជ័យ
bài bài mất nâng lâu nẹ niếng, nẹ sẽ đáp nhàng ớt, bởi ông thang cổng cửa xa. Bạn chụp ra sọp tại nâng sức đầy sọc cái xa bài chất, cổ bài về lý, cùng bài khuyến khuyến lời. Chà xùm ớt cún, nâng chùm riêng lý, chụp khuyến ngay xa ai tiền.